សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជាងចូលមេរៀនទី10ដែលនិយាយអំពីការដាក់ header and footer ដើម្បីកុំឲ្យខាតពេលយើងចូលមេរៀនទាំងអស់គ្នាOK យើងកំណត់ក្រដាស A4 ក្រដាសបញ្ឈរហើយនឹងកំណត់ margin។ OK អញ្ចឹងទាក់ទងទៅនឹង header and footer គឺមានន័យថាការដាក់នៅក្បាលទំព័រហើយនឹងចុងទំព័រអញ្ចឹងទាក់ទងនឹងការដាក់ក្បាលទំព័រនិងចុងទំព័រនេះគឺយើងដាក់តែម្ដងទេហើយវាជាប់គ្រប់ទំព័រទាំងអស់។ OK អញ្ចឹងដើម្បីដាក់យើងចូលទៅ insert ហើយយើងមើលមកខាងឆ្វេង OK យើងឃើញពាក្យ header។ Header គឺមានន័យថាដាក់នៅក្បាលទំព័រហើយ footer ដាក់នៅចុងទំព័រ។ OK អញ្ចឹងយើងចុចលើ scroll មកយើងឃើញមានគំរូជាច្រើនដែលយើងអាចស្រឡាញ់យើងស្រឡាញ់ប្រភេទមួយនេះ។ OK យើងចុចមួយនេះទៅ។ OK អញ្ចឹងនៅពេលដែលចុចទៅគឺវាចេញនៅ tool មួយចំនួន។ OK អញ្ចឹងទាក់ទងទៅនឹង header from top, footer from bottom។ អញ្ចឹងជាទូទៅគឺ header គឺនៅ top គឺ header គឺនៅខាងលើហើយអញ្ចឹង footer គឺនៅខាងក្រោមហើយ។ OK អញ្ចឹងកន្លែងនេះគឺមានថាខាងលើនេះគឺខាងលើ0.0.5អ៊ីញជាងកម្ពស់នេះគឺ0.5អ៊ីញបើយើងស្រឡាញ់វាតូចជាងហ្នឹងយើងអាចកំណត់វាឲ្យចុះបានណាតាមតម្រូវការរបស់យើង។ OK អញ្ចឹងកន្លែង title នេះគឺទាក់ទងទៅនឹងការដាក់ឈ្មោះ។ OK យើងដាក់ឈ្មោះយើង select ទៅវាមកអញ្ចឹងទាក់ទងទៅនឹង head from top នេះគឺមានថានៅក្បាលទំព័រនេះយើងកំណត់ប្រហែលអ៊ីញ OK យើងកំណត់5អ៊ីញអញ្ចឹងបើយើងចង់ឲ្យធំជាងនេះយើងតម្លាក់តម្លៃឲ្យធំទៅវា space នៃក្បាលទំព័ររបស់យើងគឺកាន់តែធំអញ្ចឹងក៏ពិតគឺមិនតម្រូវឲ្យធំទេដោយសារតែយើងត្រូវការ share អត្ថបទឬក៏ share ឯកសារអញ្ចឹងយើងតម្រូវឲ្យវាតូចឬក៏យើងយក5តាមស្តង់ដារហ្នឹងទៅ។ OK អញ្ចឹងទាក់ទងមកនឹង title នេះគឺជាឈ្មោះ។ OK អញ្ចឹងឈ្មោះខ្ញុំដាក់ធម្មតាសភៅយើងតែងតែមានឈ្មោះ។ OK ឥឡូវឧបមាថាខ្ញុំដាក់ឈ្មោះថាខ្ញុំយក font ហើយខ្ញុំសរសេរ OK OK ខ្ញុំ OK អញ្ចឹងសភៅដែលខ្ញុំធ្វើនេះគឺដាក់ header នេះគឺទាក់ទងទៅនឹងចំណងជើងសភៅ Word 2010។ OK អញ្ចឹងយើងចង់ដឹងថាតើវាចេញមកប្រហែល OK អញ្ចឹងនៅក្នុងនេះគឺមានតែមួយទំព័រទេចឹងចេញមួយទំព័រឥឡូវខ្ញុំចង់ឲ្យវាចេញអឺច្រើនទំព័រទៀត។ OK អញ្ចឹងយើងចុច page break នេះមកហើយវាធ្លាក់មក។ OK អញ្ចឹងយើងឃើញថាគ្រប់ទំព័រដែលយើងកំណត់តែមួយទេគឺវាជាប់ទាំងអស់គ្រប់ទំព័រយើងមាន3ទំព័រគឺវាជាប់ header ទាំង3ទំព័រហ្នឹង។ OK អញ្ចឹងខ្ញុំធ្វើការ edit បន្តទៀតទៅទៅនឹងទំព័រទី1ខាងដើម។ OK អញ្ចឹងដើម្បីសរសេរបានគឺយើងចុចលើវាពីរដងវានឹងលោតសញ្ញាឲ្យយើងកែហើយ។ OK អញ្ចឹងកន្លែង date OK date យើងចុច scroll នេះមកយើងឃើញថាមានខែហើយមានថ្ងៃ។ OK អញ្ចឹងយើងចង់ដាក់នៅថ្ងៃដែលយើងធ្វើនេះយើងចុច today នេះមក។ OK វានឹងរត់ឲ្យថ្ងៃខែឆ្នាំយើងដោយស្វ័យប្រវត្តិ។ OK ខ្ញុំចង់ឲ្យវាធំបន្តិចទៀតគឺយើងអាចដូរតម្លើង font ឲ្យធំ។ OK យើងអាចដូរ font វាក៏បានដែរ។ OK ចឹងទៅតទៅនឹងការដាក់ header គឺមានតែប៉ុណ្ណឹងទេ។ ឬក៏យើងចង់ដូរយើងចុច design នេះមកហើយយើងយក header អញ្ចឹងយើងមានគំរូជាច្រើនដែលយើងអាចដូរបានមានច្រើនទៀត OK តែខ្ញុំមិនធ្វើការដូរទេ គឺខ្ញុំសូមលើកតែមួយចំណុចនេះទេទៅទៅនឹងឧទាហរណ៍ហើយបងឯងអាចអនុវត្តបានអឺផ្សេងផ្សេងពីនឹងទៀត OK អញ្ចឹងយើងត្រឡប់មកចូលដល់ footer OK យើងចុចវាពីរដងចេញ OK footer អញ្ចឹង footer នេះគឺជាចុងសន្លឹកសៀវភៅរបស់យើងអញ្ចឹងតើចុងសន្លឹកសៀវភៅរបស់យើងភាគច្រើនគេដាក់អីគឺគេដាក់ទំព័រអញ្ចឹងយើងមើលមកខាងឆ្វេងនេះគឺវាមាន header យើងកំណត់រួចហើយឥឡូវយើងចូលដល់ footer នេះគឺចុងទំព័រឬក៏ខាងក្រោម OK អញ្ចឹងយើងមានគំរូជាច្រើនដែលយើងអាចរើសបាន OK ដូចបែបនេះឬក៏យើងអាចរើសផ្សេងទៀតទៅទៅនឹងទំព័រ OK បែបនេះបានឬក៏យើងចង់រមើល number គំរូ number page យើងអាចរមើលនៅកន្លែង button យើងអត់យក top ទេ top គឺនៅខាងលើយើងអត់ត្រូវការដាក់ទំព័រនៅខាងលើទេយើងដាក់ទំព័រនៅខាងក្រោម OK button of page អញ្ចឹងនេះគឺជាទម្រូទំព័រដែលយើងអាចដាក់បាន OK យើងអាចចុចស្រឡាញ់មួយណាយើងចុចមួយនឹង OK អញ្ចឹងខ្ញុំសូមលើកឧទាហរណ៍នេះជាគំរូហើយបើសិនជាពួកឯងអាចអនុវត្តបានផ្សេងផ្សេងពីនឹងទៀតបាន OK អញ្ចឹងទៅតទៅនឹងការដាក់ header and footer ហ្នឹងគឺមានតែប៉ុណ្្នឹងទេ OK អញ្ចឹងនៅកន្លែង footer នេះយើងចង់ដាក់ឈ្មោះយើងឬក៏អាសយដ្ឋានយើងបានដែលយើងសរសេរ OK អញ្ចឹងធ្វើការ select ហើយប្ដូរ font បានចឹងទៅទៅនឹងការដាក់ header and footer គឺមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាបងប្អូនទាំងអស់នេះនឹងអាចអនុវត្តបានក៏ពិតមិនជាពិបាកអីទេគ្រាន់តែយើងដឹងពីរបៀបចូលហើយយើងដឹងកលឹះវាទៅគឺយើងអាចធ្វើបានហើយ OK អញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាមេរៀននេះតាំងពីដើមដល់ចប់សូមអរគុណ។